កាន់ Channel Mom Sia ថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីបំបត្តិក្លៀកខ្មៅបានលឿននិងបំបត្តិរោមក្លៀកជាពិសេសកម្ចាត់ក្លិនក្លៀកដើម្បីបំបត្តិក្លៀកខ្មៅយើងត្រូវធ្វើជំហានងាយៗពីរយ៉ាងនេះជំហានទី1 Scrub ជំរុះកោសិកាចាស់ៗអ្វីដែលបងប្អូនត្រូវការនោះគឺដំឡូងបារាំងស្ករសនិងទឹកឃ្មុំដំបងកាត់ដំឡូងបារាំងជាចំណិតដំឡូងបារាំងគឺល្អបំផុតសម្រាប់បំបត្តិជាតិមេឡានីននិងពណ៌ស្បែកមិនស្មើគ្នាបន្ទាប់មកដាក់ទឹកឃ្មុំនិងរោយស្ករសពីលើស្ករដើរតួនាទីជាភ្នាក់ងារជំរុះកោសិកាល្អបំផុតនៅពេលដែលលាយជាមួយទឹកឃ្មុំបំប៉នស្បែកបន្ទាប់មកត្រូវដោះវាថ្នមៗនៅលើក្លៀករបស់បងប្អូនប្រហែល5នាទីហើយទុកចោល5ទៅ10នាទីទៀតសម្លៀងទឹកចេញជាមួយទឹកធម្មតាធ្វើបែបនេះ2ដងក្នុងមួយសប្តាហ៍ជំហានទី2ម៉ាស់លាបក្លៀកយកថ្នាំដុសធ្មេញ1ស្លាបព្រាបាយរួចដាក់ម្សៅរមៀត1ចុងស្លាបព្រាបាយបន្ទាប់មកដាក់ទឹកក្រូចឆ្មា2ស្លាបព្រាបាយហើយដាក់ស្ករស2ស្លាបព្រាបាយកូរបញ្ចូលគ្នាឲ្យបានសព្វល្អម៉ាស់លាបក្លៀករបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់លាបម៉ាស់នេះនៅលើក្លៀករបស់បងប្អូនលាងសម្អាតចេញបន្ទាប់ពី10ទៅ15នាទីធ្វើបែបនេះ3ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់ៗដោយប្រើវិធីទាំងពីរនេះជាប្រចាំបងប្អូននឹងមានក្លៀកដែលកាន់តែសហើយគ្មានក្លិនទៀតទេសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ